ីហ្នឹងណាអូប៉ណ្ណឹងរស៊ីអូថ្ងៃខែថតនេះនេះឥឡូវខ្ញុំថតអថ្ងៃខែថ្ងៃទី19ខែ12ឆ្នាំ2020ពលាមក8កន្លះជួយមើលដាក់ម៉ាស៊ីទូចគុំឯងដាក់ដីកោសនេះដីកោជួយមើលបងប្អូនកាត់ណាកាត់ណាចាក់បានកាត់ណាចាក់បានថតបាត់នោះអត់ថតនឹងពីថតចេញពីបាក់នោះថតជួយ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 ថតយកមុខគ្រប់ពាក់នេះមកមកវិញលើកចោលមកលើកចោលអីនេះខ្ញុំអត់សូវចាញ់ទេដាក់ចឹងទៅបាំងទៅបាំងកុំឲ្យបាក់មុំពេកបាត់អាវណានេះវាមិនតាន់ពុះណាទៀតទៀតបានចាំដើមយកទៅទឹកអញ្ចឹងមិនចឹងនោះចាំអស់ហ៎តែពាក់មួយកាន់តែពាក់មួយកាន់នឹងមួយនាទីអស់អ៊ំនឹងហែកយ៉ាងឡាស់ម៉ោងខ្លាំងតាំងហោបាត់តាំងទៀងហោគូឡាស់តិចគូពីដើមហ្នឹងពីអស់ខោស្មាន់វាទៅវាទៅតែយ៉ាងយកអូតែយ៉ាងដូចនេះអត់ដឹងនេះដឹកចូលថ្មីអត់ឆាឆាហ្មងអរគេយកតែគោថ្មីឡើយហ្នឹងហើយខ្ញុំសារតែអាចខ្វល់ខ្វាយគោកាគេដាក់ឲ្យស៊ីតែគោថ្មីហ្នឹងហើយបាទព្រោះយើងសារតែយកតាតាដាក់អីក៏កាន់ណាកាន់បានលុយអស់នេះចឹងតិចតិចតិចចុកជើងមួយទៀតអស់ហ្មងចឹងណាថតវិញពេកទេអត់នេះហ្នឹងឥឡូវថតបានម៉ោងចុះបានម៉ោងចឹង
មើលវាស៊ីជោគជាប់មកពុះដូចនេះចឹងពុះដូចទឹកដាំបាយចឹងតិចពូលខ្ញាបុកខ្វាំងណែនេះមកនេះសែងសអស់នេះដាច់កូនចាស់ហ្នឹងនេះដាច់កូនថ្មីថ្មីរ៉េនេះពីមកដល់ទីស្អីសោះកាន់តែមកញ៉ាំស្រាវជ្រាវតាមរយៈអំពីវាដឹងហើយតាមមកទៀតតាមតែនេះតាមមកទៀតអត់ដល់នេះនឹងគេអស់បានទៀតគេអស់ហើយដល់អត់ទេឲ្យតែថាទៅជួយចេះស្រាវជ្រាវឲ្យខ្ញុំនឹងខ្ញុំបានចាយខាងនោះបានចាយដែរបាទចែកនេះតិចតិចចាយឃើញដៃតិចតិចអត់អីចឹងថោឲ្យកោកែបន្តែយើងមើលយើងថតវីដេអូគេមើលច្បាស់មើលថតឲ្យគេច្បាស់កោកែវាថោឲ្យបន្តែទីចឹងបាទហើយមានសំទៅមានអូយដល់ហើយអត់ទេទៅមកណាណាតែនិយាយចប់វិញបាទនេះដាក់ជំនួសអត់ដាក់យ៉ាងនោះទូសាមទូសាមចិត្តអត់ថ្មវិញទូសាមគោចាស់ស្អុយឡើងនេះមកពីអត់ថ្មក្តៅហ្នឹងក្តៅហ្នឹងអត់ទេអត់ទេអត់ទេតែមិនអីទឹកនឹងកាន់បានណា